ហ្នឹងហើយសកត់សកុំអីចឹងទៅដល់ពេលសកត់សកុំពេកទៅញាតិញោមដែលមិនដឹងនោះអញចូលចិត្តទេលោកណាមុខឈឺឈឺចឹងណែវាត្រូវវាទៅជាលោកសង្រួមធัวសង្រួមអារៀងសកត់សកុំវាទៅជាតាំងអញចូលចិត្តទេលោកណាមុខឈឺឈឺចឹងណែអញចូលចិត្តដូចជាសមីលានកវែងណាមែនមកបើចូលចិត្តអញ្ចែវិញហ្នឹងហើយអញ្ចឹងវាមានចរិតផ្សេងផ្សេងគ្នាអញ្ចឹងហ្នឹងហើយអង្គខ្លះទៀតទៅក៏លោកណែធម្មជាតិរស់រាយប្រប្រំប្រប្រៃអីចឹងសំដីផ្អែមល្ហែមអីចឹងទៅនិយាយទៅអញចូលចិត្តដល់ហើយនឹងដូចគុណចាស់មាលាអែនចូលចិត្តដល់ហើយអញ្ចឹងហោហែចឹងហើយមើលញាតិញោមស្ដាប់មែនអីលោកទេសព្រោះណាព្រះអង្គគ្រូជាសមាលាអីហ្នឹងគឺថាស្ដាប់ទៅដឹងតែសុបាយស្ដាប់ទៅដឹងតែរីករាយអញ្ចឹងណាហ្នឹងហើយណាមុនតែទៅមុនយោតាហ្នឹងហើយហ្នឹងវាមនុស្សយើងវាខុសគ្នាអញ្ចឹងហ្នឹងចរិតនិងមារយាទហ្នឹងមិនដូចគ្នាទេទៀតអញ្ចឹងយើងមិនចាំបាច់ប្រកាន់ច្រើនអីទេឲ្យតែគេមិនខុសមិនចាំបាច់ឲ្យគេមកដូចយើងទេវាសនាគឺកាយប្រយោគនិងវិច័យប្រយោគញាតិញោមធ្លាប់លឺហើយពីហ្នឹងវាសនាគឺកាយប្រយោគនិងវិច័យប្រយោគមានតែព្រះសម្មាសម្ពុទ្ធទេទើបលះដាច់ជាសមុចឆេតមិនជាប់ជំពាក់នៅណែវាសនាគឺកាយប្រយោគនិងវិច័យប្រយោគទេណែពាក្យសម្ដីលេងសើចកាយវិការរវេចរវើកហ្នឹងគឺជាវាសនារបស់មនុស្សគឺជាវាសនាហ្នឹងគឺការសន្សំរបស់មនុស្សអំពីអតីតជាតិមកហើយដល់ពេលយើងគ្រាន់តែឃើញសកម្មភាពពីចង្អាយទៅយើងថាអើមិនជ្រះក្អែលទេវើយអើមិនជ្រះថ្លាទេវើយហ្នឹងអីលោកអីអញ្ចឹងកាយវិការអីអញ្ចឹងអីចឹងទៅហើយក៏កើតអាបដិខ្យៈឆ្នាំងឋានៈហ្នឹងតែនហ្នឹងគឺទោសៈចិត្តហ្នឹងក៏កើតឡើងវាមានការបទុសរាយហ្នឹងក៏មានដែរហ្នឹងទោសរាយអញ្ចឹងទៅបាបកម្មទាំងដែលខ្លួនឯងហ្នឹងមិនយល់នៅក្នុងរឿងទាំងអស់ហ្នឹងហ្នឹងតែម៉ៃពុទ្ធហ្នឹងញាតិញោមមើលដូចជាបតិរៈហ្នឹងព្រះណែកបាលណែកណែកបាលវច្ឆៈអីចឹងហ្នឹងដែលលោកនឹងឯងគឺមានសម្ដីកាយវិជ័យប្រយោគដែលមិនល្អហ្នឹងមានវិជ័យប្រយោគដែលមិនល្អបរោះពីអ្នកប្តីប្រពន្ធខឹងនឹងលោកបន្ទុសរាយនឹងលោករហូតទៅដល់ពលពាកក្រោតក្រៀតសម្ដីអាក្រក់តបតជាមួយនឹងលោកហ្នឹងផ្លែដីផ្លែទៅជាអាចកដៅអស់ហ្នឹងហើយដោយសារតែស្ត្រីប្តីប្រពន្ធហ្នឹងអត់ដឹងថាលោកហ្នឹងជាព្រះអរហន្តទេហើយហ្នឹងក៏តែកាយប្រយោគលោកដែលមិនល្អប៉ុន្តែចិត្តលោកល្អដូចឡងសភាពអញ្ចឹងហ្នឹងវាចាវាមិនសូវព្រោះអីទេប៉ុន្តែចិត្តសចិត្តល្អហ្នឹងគ្មានអ្នកអួតទេអួតខ្លួនឯងហ្នឹងហើយញាតិញោមបានដឹងធ្វើជាសាក់សៃផងហ្នឹងអញ្ចឹងអេដឹងធ្វើម៉េចទេតទៀតនេះចូលឥឡូវហើយណែចូលធរហ្នឹងឥឡូវហើយមិនយូរទេមិញតែចង់និយាយតែបន្តិចទេប៉ុន្តែនិយាយឲ្យញោមស្ដាប់ចឹងទៅមិនខុសអីពីព្រះអង្គគ្រូឆនម៉ៅមេតាទេព្រោះព្រះអង្គគ្រូឆនម៉ៅមេតាលោកសំដែងអំពីកតបកិច្ចនិងទូនីតិរបស់ព្រះសង្ឃហ្នឹងដែរត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េច
សម្រាប់ពុទ្ធបរិស័ទហើយនិងសង្គមហើយនិងវត្តអារាមបានសម្ដែងខ្លះខ្លះមកហើយដែលអាត្មាសម្ដេចពុទ្ធជ័យមុនីសម្ដេចព្រះមេគុណបានសាកសួរអាត្មាថាបើប្រសងរៀនច្រើនម្លឹងម្លឹងបើប្រសងមានច្រើនម្លឹងម្លឹងរហូតទៅដល់70,000អង្គនោះនៅក្នុងប្រទេសរបស់យើងអញ្ចឹងតើឧបាសកឧបាសិកាហ្នឹងក៏បីមាននៅធរអ្វីនៅក្នុងសង្គាលកៈសោតក៏ព្រះដ៏មានភាពព្រះអង្គសម្ដែងថាឧបាសកឧបាសិកាក៏បីមាននៅធัว5យ៉ាងនឹងឆ្លើយអញ្ចឹងសិនទៅនឹងឆ្លើយអញ្ចឹងសិនថាមានធัว5យ៉ាងទៅតាមលំអាននៃព្រះដ៏មានភាពព្រះអង្គទ្រង់ប្រកាសសម្ដែងក៏ណាអានឹងទី1គឺឧបាសិកាឧបាសកនឹងឯងក៏បីមាននៅកាយកម្មនៅមាននៅវិច័យកម្មមាននៅមโนកម្មប្រកបដោយមេតាអានឹង3រាប់ចូលគ្នាតែម្ដងឲ្យខ្លីអានឹងកម្ពោយមួយមួយទៅវាពិបាកវែងគឺមេតាកាយកម្មមេតាវិច័យកម្មមេតាមโนកម្ម3ហើយណា3ឧបាសកឧបាសិកាក៏បីមានចំពោះសង្ឃអានឹងដែលព្រះអង្គណែនាំណាញោមញោមអើយព្រះពុទ្ធណែនាំមិនមែនឡងសភាពទេណាអាហ្នឹងបើឡងសភាពមិនបាច់តាមទេតែនេះគឺព្រះពុទ្ធព្រះអង្គណែនាំអញ្ចឹងនឹងគប្បីមាននៅមេតាកាយកម្មសេចក្តីថាឧបាសកឧបាសិកាគប្បីមាននៅកាយកម្មប្រកបដោយមេតាគឺកាយកម្មល្អអត្ថកថាលោកបានពន្យល់ថាកាយកម្មល្អមានការជួយសម្អាតទីឃ្លាវត្តមានការជួយកិច្ចការងារវត្តមានការជួយបោកស្បង់ចីវរមានការជួយគក់ច្បាច់អីចឹងទៅអាហ្នឹងគឺមេត្តាកាយកម្មចំពោះប្រសង់ញោមញោមអើយប៉ិនតែយើងមិនដែលទេកន្លែងហ្នឹងឲ្យតែមកឃើញរៀងស្លឹកឈើរៀងស្មៅហ្នឹងទៅវិញចាប់ដើមបេបបបមិនដឹងស្អីទេលោកមិនដឹងបួសធ្វើអីទេអត់បបោកស្លឹកឈើទេនៅស្លឹកឈើពេញតែមុខគាត់នឹងស្មៅនៅតែពេញតែមុខគាត់នឹងអញដូចចូលចិត្តទេវើយហើយអត់ធ្វើអត់ជួយធ្វើលោកទេវាទៅជានិយាយដើមនោះហើយចឹងទៅប៉ុន្តែប្រពុតព្រះអង្គណែនាំនេះតែយើងជួយការងារសង្ឃនឹងឯងគឺមេត្តាកាយកម្មញោមញោមអើយតន់នេះប៉ុណ្ណឹងតន់នេះពីរោះហេរស់ចាប់ហើយចឹងហ្នឹងហើយអាហ្នឹងមេត្តាកាយកម្មដល់មេត្តាវិច័យកម្មហ្នឹងមានពាក្យសម្ដីដ៏ស្ទន់បបពិតលោកម្ចាស់ដ៏ចម្រើនហើយកណាគុណម្ចាស់ទៀតណាថ្ងៃហ្នឹងមានចង្ហាន់ឆាន់គ្រប់គ្រាន់ដែរទេទៀតអាហ្នឹងសួរអញ្ចឹងលោកម្ចាស់ណែជីវិតិន្ទ្រីសរីរៈយន្តរបស់លោកម្ចាស់ហ្នឹងប្រព្រឹត្តត្រូវទៅស្រួលទេឬលោកម្ចាស់មិនមានសេចក្តីទុក្ខលំបាកទេឬលោកម្ចាស់មិនមានការខ្វះនៅចង្ហាន់បិណ្ឌបាតទេឬផ្អែមអញ្ចឹងអានោះផ្អែមអញ្ចឹងហ្នឹងអាហ្នឹងគឺមេត្តាវិជ័យកម្មនឹងឯងដោយពាក្យសម្ដីនឹងខ្វល់ខ្វាយអញ្ចឹងតែហ្នឹងដោយការខ្វល់ខ្វាយនឹងឯងហើយដល់ពេលមេត្តាមโนកម្មនឹងគឺថាតើធ្វើដូចម្ដេចទៅណោលោកម្ចាស់ទាំងឡាយដែលជាបុត្រនៃព្រះសម្មាសម្ពុទ្ធនឹងលោករស់នៅប្រកបដោយសេចក្តីសប្បាយនៅក្នុងចិត្តនឹងគឺគិតខ្វល់ខ្វាយហ្មងតើអាត្មាអញនឹងត្រូវធ្វើដូចម្ដេចទៅណោញោម
ញោមអើយអើអត់អឺអត់អើណាហ្នឹងហ្នឹងតើលោកម្ចាស់ត្រូវរស់ដោយម្ដេចទៅណោះនឹងដូចជាមេតកៈមេតាអញ្ចឹងដោយមេតកៈមេតាដែលទំនុកម្រងភិក្ខុសង្ឃចំនួន60ព្រះអង្គអញ្ចឹងហ្នឹងហើយដែលលោកនាងតែងតែខ្វល់ខ្វាយដែលបានសម្រេចទៅជាអនាគាហើយហ្នឹងក៏ពិចារណាទៅថាតើលោកកូនទាំងឡាយ60ព្រះអង្គហ្នឹងលោកបានធ្វើអីហើយនៅណោះហើយដល់ពេលពិចារណាយូរយូរទៅលោកអត់មានតន់បានអីផងដូចជាសមីលាអញ្ចឹងអត់ណាស់ថាថែមទេហ្នឹងគឺថាអត់តន់បានធ្វើអីទេអត់តន់បានថយជាបថយជនអញ្ចឹងនាងក៏គិតថាលោកមានបញ្ហាអីទៅណោះបានជាមិនបានសម្រេចធ្វើអីអញ្ចឹងក៏ឃើញថាលោកនឹងឯងខ្វះនៅនៃអាហារសបាយខ្វះនៅសេនាសនៈសបាយអីចឹងទៅក៏មេតកៈឧបាសិកានឹងឯងបានធ្វើចង្ហាន់លោកអង្គណាចូលចិត្តក្រៀមធ្វើក្រៀមប្រគេនលោកពួកដឹងចិត្តហើយដឹងទឹកចិត្តព្រោះមាននៅអភិញ្ញាជាលោកីដឹងទឹកចិត្តលោកណាចូលចិត្តប្រហុកប្រគេនប្រហុកនឹងសម័យនោះមានប្រហុកអត់ណាហ្នឹងគឺប្រគេនលោកទៅមិនបានប្រមាណថ្ងៃទេលោកទាំង60ព្រះអង្គនឹងឯងក៏បានសម្រេចទៅជាព្រះអរហន្តគ្រប់គ្រប់ព្រះអង្គញោមញោមអើយឧបាសិកាមេតកៈធិមេតាមេតកៈក្រៀមហ្នឹងដែលធ្វើអញ្ចឹងល្អទេល្អទេញាតញោមហ្នឹងហើយញាតញោមគួរទេគួរទៅសពើមាសខ្លះទៅណាបើគួរនោះហើយមកដល់ចំណុចទី4បានព្រះអង្គសម្ដែងថាកបបីជាអ្នកកំបាត់ទ្វារផ្ទះហ្នឹងហើយកបបីជាអ្នកកំបាត់ទ្វារផ្ទះទី4អាហ្នឹងគឺជាទូនីតិរបស់បាសកបាសិកាហ្នឹងឯងទ្វារផ្ទះក្នុងទីនេះគឺព្រះអង្គសម្ដែងអំពីសទ្ធាមិនមែនទ្វារផ្ទះញាតញោមទេគឺសម្ដៅទៅលើសទ្ធាបុគ្គលណាណែទ្វារគឺព្រះនិព្វានតថាគតបានបើកហើយបុគ្គលណាដែលមាននៅសោតៈដ៏ល្អក៏បីបញ្ចេញនៅសទ្ធានោះមកចោះហ្នឹងគឺទ្វារផ្ទះហ្នឹងអធិកថាលោកសំដែងថាគឺបើកនៅសទ្ធានឹងឯងក៏បីជាអ្នកមាននៅសទ្ធាមានកម្មសទ្ធាមានវិបកសទ្ធាមានកម្មសកតាសទ្ធានិងតថាគតពោធិសទ្ធាទី4ក៏បីមាននៅសទ្ធាអញ្ចឹងហើយទី5ក៏បីជាអ្នកឲ្យទៀតហ្នឹងទី5យ៉ាងហ្នឹងឯងបើពិតសម្ដេចដ៏ចម្រើននឹងខ្ញុំបកណាលើកឡើងលំអាននៃពធុដែលឆ្លើយទៅលើសុំចូលរួមបន្តិចតទៅនឹងសម័យបច្ចុប្បន្នហ្នឹងនឹងដែលប្រសងច្រើនញាតញោមពុទ្ធបរិស័ទនឹងឯងក៏បីយកចិត្តទុកដាក់ទៀតទុកដាក់ជាមួយនឹងប្រសងណាស់ឲ្យបានណាស់ឲ្យបានប្របីនឹងមានការទំនុកបំរុងដោយបច្ច័យទាំងឡាយ4ញាតញោមរលឹកទៅនៅក្នុងមហាបរិនិព្វានសូត្រព្រះរមៀនរភិព្រះអង្គសម្ដែងថាសាសនារបស់តថាគតដែលអាចរីកចម្រើនទៅបានក៏ដោយអាស្រ័យនៃបរិស័ទទាំងឡាយ4គឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាអញ្ចឹងពាក្យថាភិក្ខុភិក្ខុនីឧបាសកឧបាសិកាហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងសាមគ្គីធម៌ទៀតនៅក្នុងសាមគ្គីធម៌គឺការសាមគ្គីគ្នាទៅវិញទៅមក
អាហ្នឹងព្រះសង្ឃនឹងឯងតែងទៅប្របែបបួលណែនាំពុទ្ធបរិស័ទអីហ្នឹងឲ្យធ្វើនៅអំពើល្អអីចឹងទៅឲ្យចេះស្ដាប់នៅពធូរចម្រើននៅសតិបញ្ញានិងស្មារតីពុទ្ធបរិស័ទទាំងឡាយបូជានៅបច្ច័យទាំងឡាយ4ទំនុកបំរុងភិក្ខុសង្ឃញោមញោមអើយបើសិនជាញាតិញោមពុទ្ធបរិស័ទនឹងឯងមិនខ្វល់មិនខ្វាយមិនយកចិត្តទុកដាក់ជាមួយនឹងព្រះសង្ឃទេលោកបួសមិនបានយូរទេអានឹងអីឥឡូវហ្នឹងគឺថាពុទ្ធបរិស័ទខ្លះក៏គាត់ពេញចិត្តពេញថ្លើមអីចឹងទៅហ្នឹងខ្លាំងចឹងទៅពុទ្ធបរិស័ទខ្លះហ្នឹងក៏ល្មមល្មមចឹងទៅហើយពុទ្ធបរិស័ទខ្លះក៏ហៃអើហៃអើចឹងដែរទៅហើយក៏មានខ្លះហ្នឹងឯងក៏មិនចូលចិត្តទៅទៅជាការប្រមាថទៅជាការបន្ទោសរាយទៅជាការជេរទៅជាការប្រតិចអីចឹងទៅវាជារឿងមួយដែលមិនល្អសម្រាប់ពុទ្ធសាសនានឹងឯងវាមានឧបសគ្គនៅត្រង់នឹងឯងថ្មីព្រះសម្មាសម្ពុទ្ធនឹងមានប្រពុតនឹងឯងគឺជាអធិបតីមានព្រះអរហន្តទាំងឡាយនឹងឯងជាចានទុបចំពោះពួកនិក្រន្ធនេរថៃអីចឹងទៅហើយដល់ពេលសម័យយើងឥឡូវហ្នឹងក៏នៅតែមានអីចឹងទៅមានការប្រមាថមានការមើលងាយមានការជេរប្រតិចអីហ្នឹងវាជាអកុសលមួយវាជារឿងមួយដែលវាមិនល្អហ្នឹងវាធ្វើឲ្យមានការមិនលូតលាស់ទៅទេហ្នឹងហើយអាហ្នឹងឲ្យយើងជួយការពារអីចឹងទៅប្រគេននៅបច្ច័យទាំងឡាយ4ក្នុងការទំនុកបំរុងភិក្ខុសង្ឃអីចឹងអាហ្នឹងបើសិនជាញាតិញោមមិនខ្វល់មិនខ្វាយទេណែផ្នែកខាងការសិក្សាដូចជាពុទ្ធិកវិទ្យាល័យអីចឹងជាដើមអានឹងបើញោមមិនយកចិត្តទុកដាក់ទេប្រាក់ខែគ្រូអត់ប្រាក់ខែគ្រូអត់យូរយូរគ្រូលែងមកបរៀនអីចឹងទៅសិស្សក៏លបើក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 2អង្គ3អង្គ10អង្គ20អង្គអស់ហើយលេងបាស់ជើងខ្សែធុនបាត់អញ្ចឹងទៅនឹងសាលាហ្នឹងវាទៅជារឿងខ្សែធុនអីចឹងទៅហើយវាគ្រូចារិកាឬក៏ថ្នាក់ដឹកនាំវាចេះតែហាវទៅចេះតែហត់ទៅចេះតែអស់កម្លាំងទៅទុនដៃទុនជើងហើយឯងប៉ុណ្ណេះដែរនឹងនៅធ្វើអីទេបើគេមិនខ្វល់គេមិនខ្វាយផងគិតទៅរត់ទៅវិញទៅក្រែងលោកបានមួយអីគេមែនអន់ទេវើយអាហ្នឹងលោកអ្នកថាណាអាហ្នឹងគឺជារឿងប៉ិតអញ្ចឹងហើយក៏មានអ្នកស្ដាប់អាត្មានិយាយប៉ុណ្ណឹងទៅអាចថាចុះលោកបួសហ្នឹងបួសដើម្បីអីលោកហើយមានគេនិយាយមកអញ្ចឹងគេថាអញ្ចឹងបួសហ្នឹងបួសដើម្បីអីបួសដើម្បីស្រីស្អាតណាហ្នឹងអាបួសហ្នឹងបួសដើម្បីបច្ច័យ4ណាឬក៏បួសដើម្បីរួចចាក់ទុកថាបួសហ្នឹងគឺដើម្បីរួចចាក់ទុកហ្នឹងហើយប៉ុន្តែមុននឹងរួចចាក់ទុកហ្នឹងក៏ត្រូវតែឆាន់បាយឲ្យឆ្អែតសិនដែរញោមនិយាយចាំអស់សំណើចណាហ្នឹងក៏ត្រូវតែឆាន់បាយអីចឹងដែរហ្នឹងមិនមែនបួសរួចចាក់ទុកសពតែបួសមកឆានខ្យល់ហ្នឹងណែអ្នកបួសមកគឺត្រូវតែឆាន់ខ្យល់អីចឹងទៅណែ7ថ្ងៃឆាន់ម្ដងមិនចឹងទេនៅព្រះអង្គទ្រង់អនុញ្ញាតឲ្យប្រើប្រាស់នៅបច្ច័យ4ចៃវរៈបច្ច័យបណ្ឌបត្តបច្ច័យសេនាសនៈបច្ច័យគិលាននិភេសជ្ជបច្ច័យហ្នឹងហើយអមិនស្មានដល់លោកនឹងមកបួសនឹងឯងឧកាសវន្ទាមិផន្តេឧកាសការញ្ញង្កត្វាអីតិសរណេអ្នកសហឯនឹងធ្លាក់ក្បៀកចោលបាត់ទៅ
នឹងក៏វាមិនមែនចឹងដែរគឺតែកិលេសគឺវានៅតែកិលេសវាត្រូវមានការអប់រំពីដំណាក់កាលមួយទៅដំណាក់កាលមួយពីដំណាក់កាលមួយទៅដំណាក់កាលមួយដូចជាយើងសិក្សារៀនសូត្រនៅសាលាអញ្ចឹងណាទី1ទី2ទី3រហូតដល់បាក់ដុបបរិញ្ញាបត្រនុបណ្ឌិតអញ្ចឹងណាហ្នឹងហើយភក្តីចូលខ្លួនណាហ្នឹងហើយហ្នឹងគឺអញ្ចឹងវាមានតាមលំដាប់អញ្ចឹងហើយយើងឲ្យម៉េចប្រងថាអូយលោកឡងសុភាពអើយបុះយូរហើយកិលេសនៅតែពេញកលៀនហើយលោកណាអត់កលៀនហ្នឹងហើយលោកណាដែលអត់កិលេសហ្នឹងជាធម្មតាកិលេសហ្នឹងវាមិនមែននៅលើយើងបួសមួយថ្ងៃពីរថ្ងៃណាឧបនិស័យណាដែរឧបនិស័យដែលបានសម្រេចសោតតាសក្តិអនាគាហ្នឹងដល់តែ100,000កັບផែនដីហ្នឹងឯការសន្សំបារមីទៅហ្នឹង100,000កັບផែនដីហើយអ្ហ្មិចចង់ឲ្យឡងសភាពបួស20ឆ្នាំជាងប៉ុណ្ណឹងឲ្យអស់កិលេសរលីងទៅកិលេសវាមិនមែននៅចង់យើងចង់អស់ទេវានៅលើការអប់រំនឹងឯងញោមទៅមើលអញ្ចឹងជួយលោកផងណានឹងមានបន់មានទានអីចឹងទៅជួយព្រះអង្គគ្រូផងជាពិសេសព្រះអង្គគ្រូចម្ពូវ័នញាតិញោមជួយផងទៅមួយខែពីរខែមានបន់អីក៏ជួយលោកទៅតាមសមត្ថភាពទៅតាមលទ្ធភាពទូមកុំខ្ញុំកណារៀងយូរបន្តិចសំខាន់តែអភ័យទោសហើយមានប្រមាណប៉ុណ្្នឹងឯខ្វះកន្លះនៅត្រង់ណាសូមសម្ដេចណែជួយបំពេញបន្ថែមណាសូមខន្តីអភ័យទោសរាល់ពាក្យបិចពាក្យសម្ដីអីទៅវាលឿនទៅក្រែងលោវាជ្រុលវាជ្រោះអីមិនសមគួរដោយប្រការណាខន្តីអភ័យទោសពីសំណាក់កណាគុណចាស់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់សូមប្រគេនបុណ្យនិងជូនបុណ្យបានសេចក្តីសុខសេចក្តីចម្រើនជាបច្ច័យរួចចាក់ទុកគ្រប់គ្នាអនុមោទនាសាធុអបគុណញាតិញោមនៅចង់ស្ដាប់ទៀតទេញោមចង់ចឹងលោកប្អូនសក្យមនីពុតតោហ្នឹងឲ្យវែងបន្តិចចង់គេហើយចាំបញ្ចប់ថ្មកណាកណាហ្នឹងអង្គុយស្ដាប់រហូតហើយមើលទៅណាអបគុណគ្រប់ព្រះអង្គចុះបន្ថែមណាបើពេញហើយញោមណាហ្នឹងហើយបិញចាប់ដបងឡើងឬសូយណា expire ពោះ delay អញ្ចឹងនឹកឃើញរឿងខ្លួនឯងថ្ងៃដែលឡើងស្រោចទឹកសម្ដេចទៅថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីប្រសង្ឃនាយកពលោកសួរថាហីសនអីអាយុប្រមាណហើយឆ្នាំនេះទូលបង្គំឆ្នាំនេះហាហើយក្រាបទូលហ្នឹងហើយថាអូមិនអីទេឯងទៅមហាមិនអីទេកណានេះវាហួសដេលេហើយកៅបួនហើយនឹកបងលោកមានបន្ទូលថាកណានេះវាហួសដេលេហើយកៅបួនចឹងអាត្មាលោកមានបន្ទូលថាមិនតាន់អីទេចឹងនេះបន្ទូលសម្ដេចទេណាហ្នឹងហើយបងបងនឹងអញ្ចឹងញាតិញោមស្ដាប់ធម៌ពីរោះណាហើយចាប់ពីហ្នឹងទៅខំខ្វល់ខ្វាយញោមណាខ្វល់ខ្វាយគ្រប់បែបយ៉ាងទាំងអស់បច្ច័យ4ក្តីការពារគ្រប់បែបយ៉ាងទាំងអស់តម្លៃប្រសង់ពុទ្ធសាសនាអញ្ចឹងបានជាថ្ងៃចូលវស្សាខ្ញុំកណាអាត្មានឹងបានសម្ដែង
ចម្រើនពរប្រគេនចំពោះព្រះសង្ឃជាច្រើនអង្គថាចំនួនព្រះសម្មាសម្ពុទ្ធឲ្យទៅដល់ថ្ងៃចូលវស្សាអញ្ចឹងញាតិញោមទៅវត្តឧបមាថាអ្នកពុទ្ធបរិស័ទជើងវត្តជាពូវត្តហ្នឹងមកវត្តទាំងអស់គ្នាអញ្ចឹងហើយចំពោះប្រភពព្រះសង្ឃអញ្ចឹងគាត់នាំគ្នាប្រវត្តិណាថាបបិទ្ធប្រគុណម្ចាស់ដល់ចម្រើនឥឡូវនេះដល់ថ្ងៃចូលវស្សាហើយសូមប្រគុណម្ចាស់គ្រប់ព្រះអង្គហ្នឹងគង់ចាំវស្សាក្នុងវត្តហ្នឹងឲ្យបានស្ដុកចុះឲ្យសបាយប្រតីចុះកុំគិតអីបច្ច័យ4ខ្ញុំកណានឹងទំនុកបំរុងអត់ឲ្យខ្វះទេអ្នកគាត់មកវាណាអញ្ចឹងហើយញាតិញោមចំពោះវត្តបានមកវាណាអញ្ចឹងអត់បានអត់ញោមភ្លេចណងាយបងអញ្ចឹងបានលោកភ័យព្រះឧបាលីវងភ័យបងខ្លាចប្រសងអ្នកបង្រៀនគ្រូបង្រៀនប្រសងអ្នកខ្វះខាតអញ្ចឹងហើយបានបច្ចៈញាតិញោមបន្ថែមទៀតហើយផងបានសំដែងជាច្រើនណាប្រាប់ញាតិញោមពីរឿងការគ្រប់គ្រងនឹងលំបាកណាស់ខ្ញុំកណាអាត្មាអីម៉ោង12យប់អីក៏មានគេទូរស័ព្ទមកប្រាប់ពីរឿងលោកសង្ឃដែរញោមម្ដងណានោះមានលោកសាមណេរតូចតូច2-3អង្គម៉ោង2ដល់10យប់ហើយនៅគុកអបោងអីនោះនៅកដាលកោះពេជ្រនោះអីស្អីមានតែព្រួយនេះគុកបោងនោះណាមានញាតិញោមខលមកយីដេគុណដេគុណឯងជាមេគុណហើយមិនមើលលោកមកម៉ោង2ដល់10ហើយនៅគុកបោងនោះឡើយលោកសង្ឃហ្នឹងហើយហើយតាមពិតតួនាទីញាតិញោមបើឃើញអញ្ចឹងប្រាប់ទៅបងថាយីលោកម្ចាស់ហើយចុះអ្នកបួសនៅលេងអញ្ចឹងមិនសមទេលោកម្ចាស់នៅវត្តណាមុនទៅវិញទៅប្រាប់អញ្ចឹងបានទេញោមមែនទេប្រាប់លោកទៅហ្នឹងហើយអាត្មានោះទៅទាំងមមិញមមាំងក៏ដល់សួរថាលោកមកពីណាថាងកណាយាយស្លាប់បួស3ថ្ងៃស្អែកស្ដាប់វិញថ្ងៃហ្នឹងមកហើយថាម្ចាស់ថ្លៃឲ្យជុំមិនមិនចាំសឹកសិនចាំមកទោះបីជា3ថ្ងៃក៏ដោយញោមណាក៏គេឃើញស្បង់ចពោះហ្នឹងគេថាលោកសង្ឃហីបងមានណាគេថាបួសអីយាយស្លាប់តាស្លាប់អីណាបងហ្នឹងហើយអញ្ចឹងក៏អញ្ចឹងទៅបងអញ្ចឹងរឿងជីវិតអ្នកបួសអញ្ចឹងញាតិញោមទាំងអស់ត្រូវតែការពារតម្លៃប្រសង់បងពុទ្ធសាសនាហ្នឹងខំខ្វល់ខ្វាយណាប្រកបដោយមេត្តាចិត្តបងហ្នឹងអញ្ចឹងខ្ញុំកណាអរប្រគុណនឹងញាតិញោមទាំងអស់អ្នកបានស្ដាប់ហើយចុងក្រោយលោកពូនម្ចាស់ជាសមេលាឥឡូវញាតិញោមជ្រះថ្លាបំពេញបុណ្យហើយគឺសេចក្តីល្អគ្រប់គ្រប់គ្នាហើយតើត្រូវធ្វើម៉េចរក្សាចិត្តយ៉ាងម៉េចដើម្បីរក្សាបុណ្យនិងសេចក្តីល្អនឹងឲ្យគង់វង្សបានឋិតថេរជាកាលតទៅសូមអនុមោទនាអ្នក
មោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោអនមោទនីតែចាញ់ចាញ់នេះតដល់តលឺលោកលោកមានដេឡេអញ្ចឹងតែអត់ចង់ចាញ់មិនដឹងដេឡេលោកគេបោះតាណាដកទឹកសុទ្ធអីមានលេខមើលហើយដល់លោកអញ្ចឹងនឹងគេបោះតាណាដេឡេលោកហ្នឹងអនុមោទនីក្រែកូនបើអនុមោទនីអ្នកមោតសៈទេទេបដោយទៅបើសូត្រអ្នកមោមិនចាញ់សូមនមស្ការព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះនៅចិត្តនៅមកពីនៅចិត្តលោកគ្រូឡុងសុភ័យដល់ចឹងខែឆ្នាំអាត្មាឆុងតាំងពីដើមខ្ញុំអត់ត្រូវនេះសោះតចាំអ្នកមោស្ទះត្មងលោកសង្ងមសូត្របល័យបាញ់មករហូតកូនណាដោយសេចក្តីគោរពដល់ពងពោះក្រៃលែងហើយសូមព្រះជាអនុញ្ញាតប្រទានទោសពីសម្តេចជាអង្គម្ចាស់ផងដែរមិនចង់សោយទេទូមគុំទ្រាំបានជាតែចង់សោយកូនណានឹងទូមគុំសូមក្រាបថ្វាយបង្គំសម្តេចតមេគុណរាជធានីភ្នំពេញព្រះពុទ្ធជ័យមុនីដោយសេចក្តីគោរពដល់ពងពោះសូមក្រាបថ្វាយបង្គំអង្គគ្រូព្រះមេព្រះអនុគុណខណ្ឌពោសានជ័យដោយសេចក្តីគោរពព្រះម្ចាស់បុណ្យសូមថ្វាយបង្គំព្រះអង្គធម្មកថាគ្រប់ព្រះអង្គទាំងអស់ដែលបានគង់លើក្រែធម្មេសនៈមានធម៌ធម្មវោហាទីតីទីតីអង្គវិរោះជាទីចូលចិត្តសន្តាប់នៃពុទ្ធបរិស័ទនៅឯនីខាងចំចៅយើងចម្ពោះវ័នម្ដុំតនេះនឹងណានឹងគឺថាពិរោះក្នុងពធនឹងណាសូមថ្វាយបង្គំជ្រះថ្លាគោរពរាប់អានដល់ពងពោះហើយសូមនមស្ការប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ទានប្រមាណ100អង្គឯវត្តយើងនេះមិញថា355អង្គគ្រប់ព្រះអង្គទាំងអស់ឡើងមកលើនឹងអត់ឡើងទាំងអស់ហើយឡើងមកតអង្គណាពាក់កាតខៀវញោមឡើងតអ្នកពាក់កាតឯអ្នកអត់កាតនៅនោះនឹងកត់គេជាឆ្ងល់គេធ្វើអីនៅឥសឡាចានចាំមើលបែបចាំផ្លូវភេសជ្ជៈឲ្យស្មានឹងហេវ៉ានឹងស្មានឹងឲ្យថ្មបានភេសជ្ជៈឆានចានឹកដល់លោកដែលអត់ណាញោមនឹងណានេះនឹងមានអីឆានទេតាមវត្ត70000អង្គឯនោះហើយសូមចម្រើនពរលោកគន្ទាវបើលោកគន្ទាវបានអញ្ជើញមកទាំងអស់អាដាមអត់មកទេមកទៅលោកគន្ទាវបើមកអាដាមស៊ូក្រែ6មិនបានទេបានតែមកក្រែទៅមុនណាគាត់អង្គុយអត់បានលើងទៀវក្រែ7 2ដងទៀតគាត់នៅញ៉ាំនៅនឹងគាត់ខ្ញុំថាបើក្រែយកពេករៀងមកជូរបន្តិចតែប៉ុណ្ណឹងណាប៉ុណ្ណីទេដូរជើងរហូតប៉ុណ្ណាហើយញាតិញោមទាំងអស់គ្នាណាសូមចម្រើនពរសុខសบายទេញាតិញោមហ្នឹងអត់មានបងមលូអីទេណាសុបាយចឹងហ្មងពរអត់មានពិបាកអីទេហើយធัวស្ដាប់អើគ្រប់ព្រះអង្គរៀនមានក្រដាស់មានប៊ិចអីកត់នេះព្រះអង្គគ្រូខាងនេះទេធោអីដាក់2 3បន្ទាត់ទៅព្រះអង្គគ្រូខាងនោះទេធោអីដាក់3 4បន្ទាត់ទៅព្រះអង្គគ្រូឆន់មកពីតាទេពីរឿងលោកប្រាប់ពីចំណុចចូលសោមអីណាមិញនោះ
កត់ទុកទៅលោកទេអំពីរឿងប្រឡោះសោមគេណាញោមបងអីចឹងទៅកត់ទុកដឹងថាធัวថ្ងៃហ្នឹងបានធัวឲ្យខ្លះអង្គគ្រូឡុងសុភាពនេះធัวស្អីទេមាញ់ធัวសទ្ធាបាត់ទ្វាផ្ទះហ្មិចហើយលោកថាលោកនៅកំឡោះមិនតាន់ហួសដលេគេបោះតាណាដលេលោកប្រហែលបោះនៅមុខហ្នឹងឲ្យតាមើលហ្នឹងហើយអញ្ចឹងអង្គគ្រូឡុងសុភាពហើយសម្ដេចបានព្រះរាជានុញ្ញាតឲ្យទូប្រាំបង្គំជាកូនបើថ្ងៃនេះមានកតញ្ញូកំពុងពោះណាមិនដែលបានខានទេសជាមួយសម្ដេចជាច្រើនឆ្នាំតើបតែលើកនេះបានមកទេសនាជាមួយសម្ដេចជាថ្មីនៅទឹកដីវត្តចម្ពោះវ័នរបស់យើងហើយចម្រើនពរសិនមុននឹងចូលសាច់ធរថាស្អែករាប់បាត400អង្គស្អែកញាតញោមណាខ្លះមកលើកដៃចំហើយអ្ហ្មិចអ្នកអត់លើកនឹងមិនហ្នឹងហើយនោះជាប់ប្រឡាំងព្រះផងនោះអត់មកសោះមកពេលណាមកស្អែកខ្លះលើកដៃអូអូបានច្រើនតិចមិនអីទេញ៉ៃគ្នាជាមួយអ្នកអត់លើកគិតមិនហ្នឹងមិនហ៊ានតន់លើកដោយសារពិចារណាមើលសិនលោកប្តីឲ្យមកតែយប់នៅចាំផ្ទះកូនឲ្យមកតែល្ងាចសុកចិត្តត្រង់ថ្ងៃនេះថ្ងៃសៅរ៍ចាំផ្ទះហើយថ្ងៃអាទិត្យមកទៀតក្រែងវាមិនស្រួលចាំទៅសួរវាសិនណែអ្នកមិនទាន់លើកដៃគេគិតអញ្ចឹងអាអញ្ចឹងក៏អញ្ចឹងតោះឥឡូវនេះក៏ក្រំចម្រើនពរជូនដំណឹងថាស្អែកនឹងរាប់បាត400អង្គតាមព្រះអង្គគ្រូដល់ម្ចាស់បុណ្យបានឲ្យដំណឹងមកខ្ញុំមើលក្រែទាំង6ហ្នឹងក្រែណាមានបច្ច័យនៅពីក្រោយខ្ញុំដើមពោមាសមួយដើមប្រាក់មួយដើមហេអាត្មាចូលមកមិញប៉ុននឹងមើលពោក្រាមគេដាក់ថាប៉ុនផ្កាអូកុំឲ្យមានផ្កាមួយដើមនោះមានមួយដើមឲ្យស្គមទៀតសិនគាត់ថា500អូនោះមួយដើមហ្នឹងវាយកំសោយក៏50000នោះហ្នឹងអាថាមានតែមួយដើមទៅឲ្យក្រាស់ក្រាស់តិចទៅអត់ទេរួច